អរុណសួស្តីពុកម៉ែបងប្អូនពេលព្រឹកទាំងអស់គ្នាព្រឹកនេះខ្ញុំបានសម្លម្ជូរគ្រឿងបងប្រហុកហើយនិងបងស្លឹកម្រះប្រូហើយចំពោះសម្លម្ជូរគ្រឿងរបស់ខ្ញុំគឺអត់ពិបាកទេពុកម៉ែបងប្អូនតោះពុកម៉ែបងប្អូនមកមើលទាំងអស់គ្នាចំពោះគ្រឿងផ្សំគឺស្លដូចសម្លកកូរផងដែរពុកម៉ែបងប្អូនចំពោះគ្រឿងដែលយើងបុកនេះមានមានស្លឹកគ្រៃមានខ្ទឹមមានដេងហើយនិងមានល្មៀតផងដែរពុកម៉ែបងប្អូនហើយចំពោះខ្លាញ់វិញគឺខ្ញុំប្រើជាខ្លាញ់ខ្លាញ់ចង្ហៀវខ្លាញ់ដែលខ្ញុំចង្ហៀវខ្លាញ់ជ្រូកហើយចំពោះគ្រឿងគឺខ្ញុំយកមកដាក់ចឹងមកខ្ញុំកកូរគ្រឿងឲ្យវាឈ្ងុយផងដែរចំពោះគ្រឿងខ្ញុំគឺខ្ញុំអត់មានដាក់គ្រឿងភ្លាមឬមួយក៏ដាក់សាច់ភ្លាមតែម្ដងទេគឺខ្ញុំកកូរគ្រឿងទៅតែឈ្ងុយបើភាគច្រើនមនុស្សខ្លះគេតែងតែស្លតាមខេតផ្សេងផ្សេងគេស្លគេដាក់ទឹកតែម្ដងគេដាក់គ្រឿងចំពោះខ្ញុំក៏កូរគ្រឿងឲ្យឈ្ងុយមិនខ្ញុំដាក់សាច់ពុកម៉ែបងប្អូនកូរគ្រឿងឲ្យឈ្ងុយរួចដាក់សាច់ដល់ពេលយើងដាក់សាច់គឺយើងដាក់កកូរសាច់ឲ្យវារាងឆ្អិនផងដែរគឺអត់មានដាក់សាច់ភ្លាមកកូរកូររួចដាក់ទឹកទេដល់ពេលយើងធ្វើអញ្ចឹងគឺវាអាចឲ្យធ្វើទឹកសម្លរបស់យើងវាអត់ឈ្ងុយហើយវារាងមានក្លិនឆ្អាបផងដែរវាអត់ឆ្ងាញ់ទេយើងត្រូវទៅកូរឲ្យវាឈ្ងុយទាំងអស់ហើយបងគាត់ក៏បានរៀបចំចិត្តលហុងចិត្តអីហើយចំពោះត្បាល់គឺខ្ញុំចាក់ទឹកលាងទឹកគ្រឿងវាពុកម៉ែបងប្អូនចាស់ចាស់គាត់ថាសម្លសម្លគ្រឿងឬមួយក៏សម្លកកូរគឺឆ្ងាញ់នឹងយើងចាក់ទឹកនឹងត្បាល់លាងគ្រឿងវានឹងឯងតាមចាស់ចាស់គាត់និយាយតែចេះជឿតាមគាត់ហើយពុកម៉ែបងប្អូនក៏នៅក្មេងហើយអត់មានទេគឺយើងចាក់ដើម្បីលាងត្បាល់យើងស្ដាយគ្រឿងដែលវានៅសល់ហើយចំពោះសាច់ខ្ញុំកកូរលងទន់កកូរលងវារៀងឆ្អិនពុកម៉ែបងប្អូនមិនខ្ញុំរៀបចំដាក់ជាបន្លែបើចំពោះបន្លែវិញគឺខ្ញុំដាក់ជាបន្លែល្ហុងព្រោះនៅផ្ទះតកែខ្ញុំគឺសបោល្ហុងសបោអីល្ហុងព្រៃល្ហុងល្ហុងធម្មតាក៏មានល្ហុងស្រួយក៏មានផងដែរហើយខ្ញុំក៏បានដាក់ល្ហុងខ្ញុំក៏កូរល្ហុងឲ្យរៀងអឺកកូរល្ហុងឲ្យរៀងទន់រៀងល្វីតណាពុកម៉ែបងប្អូនចំពោះខ្ញុំគឺកូររៀងល្វីតបើខ្ញុំរៀបចំចាក់ទឹកចាក់អីផងដែរចំពោះម្ជូរវិញគឺខ្ញុំប្រើជាម្ជូរអំពិលពុកម៉ែបងប្អូនហើយចំពោះគ្រឿងខ្ញុំគឺខ្ញុំដាក់ប្រហុកបុកប្រហុកលាយជាមួយគ្រឿងតែម្ដងជាស្រ័យខ្ញុំភ្លេចនិយាយវីដេអូមុនដំបូងគឺចំពោះប្រហុកខ្ញុំដាក់ប្រហុកប្រហុកដែលខ្ញុំអញ្ច្រាំរួចខ្ញុំបុកជាមួយគ្រឿងតែម្ដងដល់ពេលខ្ញុំកកូរកកូរល្ហុងនឹងទន់រួចបើខ្ញុំទុកល្ហុងឲ្យវាទុកទឹកឲ្យវាពុះឲ្យជាស្រ័យផងទុកទឹកឲ្យវាពុះពុកម៉ែបងប្អូនបានខ្ញុំរៀបចំមកបេះស្លឹកម្រះប្រូព្រោះអីនៅកន្លែងកន្លែងខ្ញុំគឺមានបន្លែគ្រប់យ៉ាងដូចជាម្រះប្រូដូចជាអីផងដែរសម្រាប់សម្លកកូរឆាម្រះប្រូអីគឺនៅទីនេះនៅប្រទេសតកែខ្ញុំគឺមិនខ្វះទេរឿងបន្លែប្លុកមានទាំងម្ទេសមានអីផងដែរពុកម៉ែបងប្អូនម្ទេសអាចសัตว์យើងគឺនៅផ្ទះថកែរបស់ខ្ញុំគឺមានម្ទេសវែងម្ទេសអាចសัตว์ខ្ញុំក៏យកម្ទេសដើម្បីយកមកបងនឹងសម្លតែម្ដងផងដែរហើយវាក៏បានពុះខ្ញុំក៏បានរៀបចំអឺដួសដាក់ចានដើម្បីយកទៅហូបដើម្បីរៀបចំទៅធ្វើការព្រោះខ្ញុំក្រក់តែពីព្រឹកព្រលឹមពុកម៉ែបងប្អូនខ្ញុំស្លរួចខ្ញុំបោសបងបងបោសជុំវិញទីធ្លាផ្ទះឡើងស្អាតខ្ញុំស្លគិតធ្វើនេះធ្វើនោះរៀបចំចែកគ្នាធ្វើរៀងរៀងខ្លួនផងដែរពុកម៉ែបងប្អូនថៅកែគិតក៏បានប្រាប់ការងាររួចស្រេចផងដែរថាថ្ងៃនេះត្រូវធ្វើអ្វីទៅគិតក៏បានរៀបចំការងាររបស់គិតខ្ញុំក៏បានរៀបចំស្លជាមួយបងស្រីផងដែរគឺចែកការងារគ្នាធ្វើព្រោះយើងនៅជាមួយគ្នាយើងត្រូវតែចេះចែករំលែកគ្នាទៅវិញទៅមកដើម្បីឆាប់បានហូបបានអីដើម្បីទៅធ្វើការរៀងពីព្រឹកផងដែរហើយចំពោះវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអរគុណពុកម៉ែបងប្អូន។